ផាសេភាពបញ្ចប់ហើយណាអ្នកទាំងអស់គ្នាលេងគេថាខ្ញុំទុកម៉ាក់យាយខ្ញុំដូចជាម៉ាក់អញ្ចឹងម៉ាក់ខ្ញុំនិយាយថាគាត់ហ្នឹងគឺជាម៉ាក់ខ្ញុំខ្ញុំក៏បានចងកាយទីខ្ញុំក៏សួរថាម៉ាក់អូនឯងក៏មិនមែនអូនកូនចេះរកស៊ីលក់ដាច់ប៉ុណ្ណាតែជីខឹងហើយអូនឯងលក់ហ្នឹងអូនឯងបោកគេមែនពួកអូនឯងអត់មានរវាន់ឲ្យភៀវផងក៏បកកាច់ឡើងលឿនហ្មងអរិបងខ្ញុំមិនមែនមនុស្សអញ្ចឹងទេម៉ាក់ខ្ញុំក៏អត់ support ខ្ញុំទេអត់មានណាគេស្រឡាញ់ខ្ញុំទេគាត់និយាយឡើងដូចគាត់នឹងតួកំសត់ហ្មងគាត់នៅក្មេងឯងបើតាមបើពាកកុហកវិញនិយាយអត់ខ្មាស់មាត់ហ្មងបោកណាគេបានតែបោកមួយខ្ញុំអត់ការទេអូនស្ដាយអញ្ចឹងជប់ច្រើនហើយខ្ញុំក៏សួរគាត់ទៀតអូនឯងមានអីអះអាងបញ្ជាក់ថាអូនឯងជាអ្នកលក់ប៉ាត់អត់ព្រោះបងជប់ច្រើនហើយពពួកសេរីសុំវីដេអូគេហើយក៏ទៅ Face ដើម្បីបោកលុយគេអញ្ចឹងបងអូនឯងលក់ប៉ាត់បងសុំមើល account អូនឯងលក់តិចមក account មួយណាជា account របស់អូនដែលលក់ហ្នឹងលេងអូននឹងឆ្លើយមកឡើងលឿនហ្មងក៏ថាបង account ខ្ញុំឲ្យបងឯងអត់បានទេទូរស័ព្ទខ្ញុំថតអត់ច្បាស់ហើយវីដេអូអីខ្ញុំលុបចោលអស់ហើយសុំឲ្យឈ្មោះ account របស់ខ្ញុំដូរដែរលឿនរបស់គេខ្ញុំក៏សួរគាត់ថាហេតុអីអូនដល់ថ្នាក់លុបចោលក៏ថាគាត់លេងចង់លូអីគេទៅខ្ញុំហួចិតដល់តែអ្នកទិញវាញ់មកបានសុខចិត្តឈប់រស់ស៊ីខ្លួនឯងខ្ញុំក៏អត់ចង់និយាយច្រើនមួយគាត់ដែរខ្ញុំនិយាយថងមួយគាត់ហ្មងសួរគាត់ថាអូនឯងចង់បោកមែនបើសិនជាអូនឯងនិយាយត្រង់ការប៉ិតហួចខ្លួនបងអូនឯងនៅតែព្យាយាមកុហកបងទៀតគ្រប់ឆាទាំងអស់នឹងមាននៅក្នុង account TikTok បងលេងគាត់ភ័យខ្លួនសុំទោសខ្ញុំរហូតមកតែគាត់នៅតែព្យាយាមកុហកខ្ញុំគាត់មិនបោកទេចង់ក្រោយគាត់ថាគាត់មានបំណងចង់កូខ្ញុំលេងទេខ្ញុំដឹងថាគាត់នៅតែកុហកអញ្ចឹងព្រោះគាត់មានបំណងចង់យកវីដេអូខ្ញុំទៅបោកលុយគេតែខ្ញុំជួនវីដេអូនេះទៅបុគ្គលដែលមានបំណងដូចគាត់ទាំងអស់ណាគុំគិតថាអ្នកលក់នេះភ្លើឲ្យសោះផោះតាំងគេខ្ញុំមានទាំងអស់ខ្ញុំអត់បច្ចេកខ្ញុំនៅទុកមុខឲ្យអញ្ចឹងប្រយ័ត្នបន្តិច